Thưa các bạn, của nó khai này từ pui chân tì ở một phải bayอายุก่อนในการดำดงระยะเวลาmột năm trầmไอ้นี่มันของการบังคับมาทำให้ดำลงจู่ในโรงดำลงไอ้ผมเคยหล่อปันนะคือมันธรรมดาตรึแต่ท้ายบังคับดัจีใบกระบอกซอรันนะไอ้ผมเคยองค์เคยจะเท้าดำสู้มันสู้เตยthì đầm ấy nhânจำนวน300 đầm จำนวน slab คือមានប្រហែលជាបណ្ដោះ10ដើមចំនួន slab បណ្ដោះ10ដើមទេដែលយើងខែដល់គឺវាល្អអញ្ចឹងហើយជាពិសេសពលចន្ទវិសាលប៉ុណ្ណេះវាសបោទៅដល់សត្វល្អិតសបោហើយនឹងទឹកកៅសបោបងប្អូនបើយើងព្យាយាមថែវាបន្តិចទេគឺវាឲ្យផលទៅហើយមួយឆ្នាំប៉ុណ្ណេះគិតថាឆ្នាំនេះ2027ខ្ញុំនឹងបានបេះវាខ្លះព្រោះអីមើលរូបរាងដងដើមប៉ុណ្ណេះខ្ញុំគិតថាអាចទទួលយកបានច្រើនហើយបងប្អូនគិតយ៉ាងណាដែរសម្រាប់ចន្ទទីនេះសូមអរគុណ